ចាយចាយអាយុប៉ុន្មាន ចា16កន្លះហើយ ចាយខ្ញុំអាយុប៉ុន្មានហើយ អូដៃ14កន្លះហើយ ចុះចាយ 16កន្លះ ចាយលើកវាថាអាយុប៉ុណ្ណឹងពេញកំមុំទេចាយ ពេញពេញចាយមិនដឹងតើសួរអ្នកចិត្តខាងតែមើលទៅ សួរអ្នកចិត្តខាងខ្វះគេចាយសួរឪយើងហ្មងទៅ ចឹងហ៎ តែចាយទៅសួរឪយើងមក តា រាល់ថ្ងៃពោះនៅតែ3អ្នកកូនហើយកូនក៏ធំធំអស់ទៀតតាំងពីយើងចែកផ្លូវគ្នាជាមួយម្ដាយកូនហ្នឹងទៅយើងក៏មិនហ៊ានយកប្រពន្ធយាយដែរអាណិតកូនថែអាសាកូន តែកូនយើងក៏ដូចចិត្តទៀតដូចសពតក្នុងភ្នក់មិនចេះដើរលេងមិនចេះស្អីទាំងអស់ជួយតែការងារឪពុកម្ដាយទាំងអស់ហឹម ព្រោះវាពេញកំមុំមកហើយឥឡូវនេះហ่ะហើយប្រហែល2ខែមុនមានគេមកតដឹងដែរប៉ុន្តែយើងស៊ើបមើលទៅថាកូនហ្នឹងវាវាថាវាមិនគ្រប់សតិថាទឹក7ឬចោះហឹមទឹក7កូនយើងវាគ្រប់វាអីទឹក10អាទឹក7ទឹក10បើយើងការឲ្យទៅអាចទាញកូនយើងមកទឹក7ដូចគ្នាគាត់មិនដោយលេលើលេលើចឹងយើងមិនមែនថា រើសល្អើងអីទេគាត់ថាយើងជាអ្នកម្នាក់មានហើយក៏ម្នាក់ក៏អ្នកបន្ទាប់បន្សំដែរទេប៉ុន្តែយើងមិនជារើសអីប្រហែលទេគ្រាន់ថាឲ្យជាមនុស្សម្នាជាគេជាឯងទៅមិនចឹងអាតាមបាត់កូនចៅទៅណោមឃើញមកចេះងំទុកមកតើ3ទាំង2ហ៎ ខ្ញុំពេញកំមុំនៅ កូនអាយុ15ជាងវាវាកំមុំហើយវាធំវាវាធំមកហើយ ចឹងហ៎តែកំមុំមិនពុក មុំចឹងមែនពុកមុំចឹងមែន អឺមុំចឹងហ៎អា ចឹងខ្ញុំចិត្តបានប្តីហើយ អឺតាគេទៅដឹងទៅបានហើយ ចឹង អឺ ចឹងពុកខ្ញុំអត់សុកកុំព្រោះអូនទៅបេះតគួន ទៅណា បេះតគួន តែតកូននៅក្រោយពុក អឺពុកកុំថៃដែរបានពុកកូនចេះជួយជាអីពុកហ្នឹងក៏ពុកអដែរប៉ុន្តែកូនត្រូវចេះថាសាខ្លួនផងណា ចា ចាពុក កូនឯងធំធំមកណា ចាពុក ត្រូវថែសាខ្លួនឲ្យល្អពីព្រោះភូមិយើងនេះវាល្បីថាកូនថាសពុតក្នុងផ្នត់ណា ចា អញ្ចឹងកុំឲ្យខុសពាក្យដែលអ្នកស្រុកគេថាណា ចាពុក អឺទៅចោះកូន ទៅពុក អឺម្យ៉ាងដែររាល់ថ្ងៃវាមកសួរឯងខ្មុំនៅងមួយងងមែនទៅទៅមនុស្សតើវាដូចសពតក្នុងផ្លត់នេះវាអត់ដឹងថាខ្លួនខ្មុំនឹងខ្មុំមកយើងជាពុកគេនិយាយមកលោកអើយបាក់មែនអញ្ចឹងហើយគ្នាវាឆោតអាចឆោតល្អដែរម្យ៉ាងដែរវិញយកតាមណាអឺណាបើនេះមួយនេះប៉ិនមូសនេះ អូនទៅដាំចងមក là hiện tại chặt thoại chạy chập ngủ ចាប់ទេទៅអី và តើអត់អូន តា មកមកអូន បានគ្នានេះបានតគ្នាតា thế nhưng hiện tại thế này anh tập tập chạy thế là với nhanh តាតាអត់ ចាយកន្លែងនេះស្អាតណាស់ចាយ បាទមែនតា ពុយលេងសិនកុំតួនអាទៅបេះតួនបេះឆែតទេ អូនទៀតភាពស្អាតទៅណោះចុយវក់តើថតចែមួយតា អូនឆា ច្រើនណា ចូលនឹងជ្រៅចាយនៅប្រពន្ធចាយអត់មានឆែតឆែតនៅជ្រៅហ៎ ទៅតាទៅផ្ទះវិញអូន កូននឹងទៅណាក៏យូរមែនវិញអាតាមទៅទៅតកួនហូបចុងហូបក្តាំមក មកហើយ មិនក៏បានច្រើនណាស់ បាន4 10សៃ ពួន ងាប់ងាប់ហើយទៅមួយថ្ងៃបានប៉ុណ្ណា អត់មានផង អត់នេះទេ ចា ទៅដល់លេងអី ទេអង្គុយលេងតិចហ្នឹងណា យ៉ាំមែនកូននេះអាចុះបានទៅមួយទឹកមួយចុះ ចា យ៉ាប់មែនឯងខំសង្ឃឹមថាបានចងបានក្តាមតកួនមកស្លោវិញពេលពេលដែរប៉ុន្តែធ្វើម៉េចទៅមួយថ្ងៃហើយមានឃើញបានអីដើរលេងណាណីទៅវិញហ៎មិនអីទេកូននឹងថាជាគ្នាមិនដែលបានដើរបានអីចឹងណាមើលទេសភាពទីអីទៅណាតាមណាអឺអះធ្វើម៉េចរឿងហ្នឹងវាចឹងទៅ